ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជារដ្ឋមន្ត្រីក្រសួងព័ត៌មានថាបើយកក្រមព្រហ្មទណ្ឌមកអនុវត្តជាមួយអ្នកកាសែតហាក់ដូចជាគម្រាមបាទអ្នកសារព័ត៌មានទាំងអស់បានទទួលសិទ្ធិការពារដោយមិនមានទោសជាប់គុកនោះទេតែមានទោសត្រឹមផាកពិន័យប៉ុណ្ណោះអាដាមធីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងនៅក្នុងកិច្ចប្រជុំមួយស្ដីពីការផ្សព្វផ្សាយគ្រឿងស្រវឹងលោកបានលើកឡើងថាយោងតាមច្បាប់ស្ដីពីរបបសារព័ត៌មានអ្នកសារព័ត៌មានមិនមានទោសជាប់គុកទេតែមានទោសត្រឹមផាកពិន័យប៉ុណ្ណោះអាដាមបានបន្ថែមទៀតថាបច្ចុប្បន្ននេះមានស្ថាប័នមួយចំនួនចំពោះអ្នកសារព័ត៌មានផ្សព្វផ្សាយប៉ះពាល់ដល់ខ្លួនក៏ដាក់ពាក្យបណ្ដឹងទៅតុលាការដោយមិនស្នើសុំឲ្យអង្គភាពដែលចុះផ្សាយនោះធ្វើការបកស្រាយបំភ្លឺឡើងវិញទេគឺសំអាងក្រមព្រហ្មទណ្ឌបរិហាកេរ្តិ៍ប៉ុន្តែច្បាប់នេះមិនអនុវត្តលើអ្នកសារព័ត៌មានទេព្រោះក្រមព្រហ្មទណ្ឌនេះត្រូវមានច្បាប់ស្ដីពីរបបសារព័ត៌មានបានការពារសិទ្ធិសេរីភាពអ្នកសារព័ត៌មានរួចទៅហើយបើក្រមព្រហ្មទណ្ឌមកអនុវត្តជាមួយនឹងអ្នកសារព័ត៌មានហាក់បីដូចជាគម្រាមទៅលើអ្នកសារព័ត៌មានលោកក៏បានគូសបញ្ជាក់បន្ថែមថាបច្ចុប្បន្ននៅតាមបណ្ដាខេត្តក៏មានក្រុមអ្នកសារព័ត៌មានតាមដានព័ត៌មាននិងក្រុមប្រតិកម្មផងដែរដោយមានលោកអភិបាលខេត្តរងជាប្រធានលោកបានបន្តថាអង្គភាពសារព័ត៌មានមានសិទ្ធិសេរីភាពមិនបំភ្លឺក៏បានដោយឃើញថាមានភាពអយុត្តិធម៌មួយចំនួននៅក្នុងសង្គមដោយតម្រូវឲ្យបុគ្គលមុនដាក់ពាក្យបណ្ដឹងទៅតុលាការត្រូវស្នើសុំអង្គភាពបំភ្លឺជាមុនសិនចំពោះសារព័ត៌មាននៅក្នុងបណ្ដាញសង្គម Facebook មិនត្រូវមានស្ដីមិនត្រូវបានស្ដីពីរបបសារព័ត៌មានការពារទេហើយការដែលក្រសួងព័ត៌មានក៏មិនទទួលស្គាល់ផងដែរតែវិទ្យុទូរទស្សន៍កាសែតដែលមានច្បាប់នៅក្នុងក្រសួងបាទមានតែបាទបានការពារបាទអញ្ចឹងលោករដ្ឋមន្ត្រីចង់បញ្ជាក់ថានៅក្នុង Facebook នានាដែលអត់មានច្បាប់នៅក្នុងក្រសួងព័ត៌មានទេគឺថាក្រសួងព័ត៌មានមិនការពារទេបាទអញ្ចឹងលើកលែងតែអនឡាញនៅអ្នកកាសែតនិងទស្សនាប្តីទាំងអស់នោះដែលមានច្បាប់នៅក្នុងក្រសួងព័ត៌មានទើបច្បាប់ការពារបានបាទនេះគឺជាប្រសាសន៍របស់លោករដ្ឋមន្ត្រីក្រសួងព័ត៌មានដែលក្រៅដល់អ្នកសារព័ត៌មានក៏ដូចជាក្រៅរំលឹកទៅដល់មន្ត្រីមួយចំនួនដែលអាងអីអ្នកកាសែតសរសេរខុសទៅគឺផ្ដឹងពីបទបរិហាកេរ្តិ៍តាមពិតទៅនៅក្នុងច្បាប់នៃរបបសារព័ត៌មានគឺថាបើអ្នកសារព័ត៌មានសរសេរខុសឬនិយាយជ្រុលសម័យខ្លួនឬម្ចាស់នៃអង្គភាពដែលទទួលរងនោះគឺអាចធ្វើលិខិតឬក៏ទូរស័ព្ទមកកាន់អង្គភាពនោះឲ្យបំភ្លឺឡើងវិញបានប៉ុន្តែប្រសិនបើអង្គភាពនោះឬកាសែតនោះមិនបំភ្លឺទៅតាមការស្នើសុំរបស់សម័យខ្លួនឬក្រសួងស្ថាប័ននោះទេគឺអាចប្តឹងបានទៅតុលាការអញ្ចឹងហើយជាបឋមគឺត្រូវតែសុំការបំភ្លឺសិនបើសិនជាគេមិនបំភ្លឺអានឹងចាំយើងប្តឹងទៅតាមក្រោយប៉ុន្តែករណីខ្លះអ្នកកាសែតមិនអាចបំភ្លឺបានទេដោយយល់ឃើញថាអ្នកឯងធ្វើខុសពិតប្រាកដបាទនេះមិនអាចបំភ្លឺទេបើអ្នកឯងទៅវាយកូនគេហើយអ្នកកាសែតថាអ្នកឯងទៅវាយកូនគេហើយថាអ្នកឯងថាមិនពិតអានឹងគឺថាអ្នកកាសែតគេមិនភ្លឺឲ្យទេបាទព្រោះថាអ្នកកាសែតបើឃើញនឹងភ្នែកហើយគឺដាច់ខាតមិនភ្លឺឲ្យតែម្ដងព្រោះថារឿងពិតបាទអញ្ចឹងមានករណីខ្លះសូមតាមមន្ត្រីក្រសួងនិងស្ថាប័ននានាមេត្តាយោគយល់ពីច្បាប់នៃរបបសារព័ត៌មានផងបាទមុននឹងប្តឹងមុននឹងធ្វើស្អីនោះត្រូវសូមឲ្យស្ថាប័នរបស់គេដែលគេបានផ្សាយទៅនឹងបំភ្លឺបាទប្រសិនបើគេមិនភ្លឺអានឹងចាប់គិតទៀតឬប្តឹងផ្ដាល់បាទលោកឧត្តមមានអីត្រូវបន្ថែមទៅលើព័ត៌មាននេះទៀតទេបាទបាទអរគុណបាទសម្រាប់បងជាតាដែលនិយាយពីវិជ្ជាជីវៈនិងក្រមសីលធម៌និងសុជីវធម៌នៃអ្នកសារព័ត៌មានបាទសម្រាប់អ្នកសារព័ត៌មានដោយឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទលោកមានប្រសាសន៍អញ្ចឹងសម្រាប់ Facebook អានឹងលែងជាបុគ្គលបាទតែស្ថាប័នជាស្ថាប័នអនឡាញគឺជាអង្គភាពមួយបាទអង្គភាពកសែតតាមអនឡាញទូរទស្សន៍វិទ្យុបាទដែលឯកឧត្តមបានមានប្រសាសន៍ឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកមានប្រសាសន៍ហើយបាទអញ្ចឹងសម្រាប់អ្នកសារព័ត៌មានគឺមានស្ថាប័នមានអញ្ញាប័នមានការឯកភាពបាទពីរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទដែលគាត់ផ្ដល់អភ័យឯកសិទ្ធិឲ្យស្ថាប័នណាមួយ
đại chi nhà xa phù miền mà tam online cái đấy tam vật chủ cái đấy tam tổ tổ cái đấy bà cứ miền rất tranh pi cơ xuống phù miền bà cứ thà lại sân bà chương tháp ban môi môi đại chi tháp ban shop sai phù miền bà ở tập biệt tháp ban môi cứ miền lại sân pi bà cả dù prom pi run ray xuống phù miền tại chấm phố sùng công Facebook bóc cốt rồi mua thua ở vây khó ta ta mà vây đại bọc cố cho này dễ chọn tha chọn thua à nó chưa sức bọc cố hơi sẵn mặt cách ai sớm xua rồi chắc rồi môi cả này khó chụp bạp giang mà giang mách à nó là sài lỡ bọc cố này lên Facebook mà có bàn tay chung cố sẽ tha bắn này xa bộ miền mà cứ tha tu bây khó giang nào đó lược lên tất cả này bồn toán tờ vay kế bằng co sắp nam rộp bố rưu mà nó xuất hiện em xem xếng à nâng dừng thua tám tới nị tiệm vị thi nụ cho có con tay con đặc biệt xâm đây nâng cao sắp sai chuông nằm nặng sắp sai xâm rạp bởi mũ rê thả ba nâng khu rụp sát ban khu rụp mạch thàn đẹp ơ ôi dô bì bò miên giang ni thà giang mạch bò miên nụ giang mạch bất rưu mật bất à nâng chỉ rưỡng rộp bó sắp thả ban mối đè gọt bản phật thuơ nâng ban bảo vận tại chấm phố sát ban ở robot tổ tổ thiện âm thủy online ní bà sai tại phố miền bật tê bà tại bơ mình bớt rưu khai khai giang nà nút bà nâng sở mặt tất cách ai sớp xua rưu đặc biệt mình đăng tổ tàm tu nề tì rưu tàm sức bọc cô rưu sát ban ông phiếp xinh xinh tổ tàm nó chọc bà hơi ô côn bà đại thà ai đom rộn trây khá xuống phố miền lộ bàn lực làng hơi bà phì sức nẹ xa phố miền đại miền sát ban mà đối vật chủ nước sát ban online tổ tổ đây bà xong ở quân